I'm accustomed to being cheated. I'm okay. Giống vừa xóm tao nâng rương tao bán cái bao nó vừa xóm cái bao lằng xóm ấy bà. Bữa bọt về sau cái bao nó chốt chòm nè ôn bà. Ok. Chiết đi nhung cắt móc xóm rằm tay kê bong bong châu. Okay. To believe in somebody. To believe in là nam mình nè. Chưa chạy lơ cái ta cái thôi bán cái lọ nhưng ai tục chặt kề chẳng á. I believe in you baby. I believe in you baby. Bà tụi bây chỉ nấu chẳng ai khi mấy cái đó cái tha nơi ta chưa chạy lơ ổn. Công sở trong class này miền Cruza tôi có được thơ ca nó có rê bắt tới Cruza nơi sọc không ai chẳng ta có chưa chạy lơ cái trust. So I believe in you. Okay, bà. Chừng ai bị khní mà đánh cái đây hát tay stir pot dong. Ôn ai chuiឧបត្ថម្ភគាំទ្រនៅគម្រោងមេរៀនសន្តានអង់គ្លេស35ថ្ងៃតាមវីដេអូនេះបាទសូមអរគុណជូនពរបងប្អូនសុខសប្បាយបាទសូមគោរពជម្រាបសួរបងប្អូនអ្នកសិក្សាភាសាអង់គ្លេស35ថ្ងៃទាំងអស់គ្នាថ្ងៃនេះយើងចូលមកដល់ថ្ងៃទី258បាទហើយយើងមករៀនបន្ត clear របស់យើងតទៀតហើយវាមាន clear ល្អប្រចាំថ្ងៃច្រើនដែលបងប្អូនអាចចំណាយពេលមើលវាម្ដងតិចចឹងណាបងប្អូនបាទអូខេបាទអញ្ចឹងសម្រាប់បងប្អូនដែលមានសភៅនេះនៅក្នុងដៃបងប្អូនបើកមកទំព័រទី69ណាបងប្អូនមាន clear ល្អច្រើនមែនទេថ្ងៃនេះបងប្អូនបាទហើយបងប្អូនដែលអត់ទាន់មានសភៅចង់បានសភៅនេះអាចតាក់ទងចូល page ដេករៀនឬក៏បងប្អូនដែលស្គាល់ page ដេករៀនហើយ inbox សារចូលទៅជាម្នាក់មកក្បាលរៀនបែបសบายណាបងប្អូនកុំ stress ពេកបាទអូខេតោះឥឡូវខ្ញុំដាក់ចំណងជើងថាបងជឿជាក់លើអូនបាទអត់មានញ៉ៃទេបាទអញ្ចឹងយើងមកមើលclear មួយនេះគេហៅថាស៊ំទៅនឹងឬក៏ទម្លាប់បានទៅនឹងរឿងអីមួយដែលយើងជួបដដែលអីចឹងបងប្អូនបាទអូខេអញ្ចឹងគេប្រើពាក្យថា be accustomed to something អញ្ចឹងពាក្យថា be accustomed to something បែរថាស៊ំទៅនឹងអីមួយអូខេឥឡូវយើងមកមើលអញ្ចឹងកាលណាបើដាក់ be វាត្រូវការ verb to be ឯណាឧទាហរណ៍ថាខ្ញុំស៊ំទៅនឹងវប្បធម៌របស់យើងតើអ្នកស៊ំទៅនឹងវប្បធម៌របស់យើងហើយនៅបាទនេះថាមកហ្នឹងវាប្រពៃណីវប្បធម៌របស់នេះបងប្អូនបាទអញ្ចឹងគេថា are you accustomed to our culture yet អញ្ចឹងទោះបីជាយ៉ាងណាក៏ដោយបងប្អូនត្រូវចាំថាយើងយក verb to be មកជួយហើយពាក្យថា accustomed នេះគឺត្រូវតែបញ្ចប់ដោយ ed ប្រើជាមួយគ្នាអញ្ចឹងណាហើយ verb to be វាប្រែប្រួលតាមប្រធានអញ្ចឹងណា Are you accustomed to our cultures yet តើអ្នកស៊ំបានឬទម្លាប់បានទៅនឹងវប្បធម៌របស់យើងហើយនៅស្រុកខ្មែរឬក៏ស្រុកណាស្រុកណីអញ្ចឹងយើងសួរគេបាទឥឡូវយើងមកមើលប្រយោគមួយទៀតខ្ញុំមិនទាន់ស៊ំទៅនឹងម្ហូបខ្មែរទេបាទន័យថាយើងអត់ទាន់ទម្លាប់បានណាឬក៏ម្ហូបថៃម្ហូបអីយើងដូរទៅស៊ីសងលើយើងទេអ្នករៀននោះបាទអញ្ចឹងដូចខ្ញុំជម្រាបបងប្អូនអញ្ចឹងថាបងប្អូនត្រូវសង្កេតមើលថាតើនៅក្នុងប្រយោគនេះជាប្រយោគស្របឬក៏ប្រយោគសំណួរមិញប្រយោគសំណួរមែនទេអញ្ចឹងបើប្រយោគស្របគេត្រូវដាក់ជាមួយប្រធាន I am ណា I am not តើនេះជាប្រយោគបដិសេធបាទ I am not accustomed to Khmer food yet នេះបាទនៅឡើយអញ្ចឹងអ្វីដែលបងប្អូនត្រូវសង្កេតគឺអញ្ចេះប្រធាន I am not យើងអត់អាចដាក់ថា I do not accustomed to Khmer food yet ទេព្រោះពាក្យនេះ accustomed នេះវាត្រូវការយក verb to be មកជួយអញ្ចឹង I am not accustomed to Khmer food yet អត់ទាន់ស៊ំបាននឹងម្ហូបខ្មែរទេពិបាកញ៉ាំបន្តិចអីចឹងណាបងប្អូនបាទឧទាហរណ៍ថាយើងទៅប្រទេសថៃអញ្ចឹងវាម្ហូបថៃរៀងផ្អែមរៀងហឹលអញ្ចឹងយើងអត់ទាន់ទម្លាប់បានអញ្ចឹងយើងអាចនិយាយថា I'm not accustomed to Thai food yet អូខេចុះបើសិនបើយើងចង់សួរសំណួរថាតើអ្នកស៊ំទៅនឹងទម្លាប់បានទៅនឹងអាកាសធាតុនៅកន្លែងនេះឯងស៊ំនៅទម្លាប់បាននៅយើងអាចនិយាយមក Are you accustomed to the weather here នេះយើងបង្កើតប្រយោគនេះវិញណាបងប្អូននេះយើងបង្កើតប្រយោគនេះវិញសួរគេតើណែឯងទម្លាប់បាននឹងអាកាសធាតុណាបងប្អូនធាតុអាកាសដែលវាក្តៅត្រជាក់ហ្នឹងវាទម្លាប់បានហើយនៅយើងអាចនិយាយ Are you accustomed to the weather here យើងដូរតានេះមកចង់ដាក់អីដាក់ទៅអញ្ចឹងបងប្អូនបាទទីសងលើយើងឯងអូខេអញ្ចឹងយើងអាចនិយាយថា I'm not accustomed to Khmer food yet អូខេ
Chứ she is not ទៅនាងអីស៊ីសងលេងដូឯណាបាទហើយអានេះគឺប្រយោគខ្ញុំថែមទៅអត់មាននៅក្នុងសភៅទេបាទតែគេថាម៉េចខ្ញុំមកគេបោកឡើងស៊ំទៅហើយបាទនិយាយគេបោកឡើងស៊ំហើយត្រូវបានគេបោកណាបងប្អូនអញ្ចឹងអង់គ្លេសគេថា I'm accustomed to being cheated I'm okay បាទអញ្ចឹងយើងនិយាយថាម៉េចI'm accustomed to តែខ្ញុំនឹងវាស៊ំវាទម្លាប់បានទៅនឹង being cheated ណា being cheated ថាស៊ំទៅនឹងត្រូវបានគេបោកបើយើងប្រែខ្ញុំវាស៊ំទៅនឹងអារឿងត្រូវបានគេបោកនឹងវាស៊ំគេបោកឡើងស៊ំហ្នឹងបាទបើបត់ពិសោធន៍គេបោកដល់ជោគជាំណាបងប្អូនបាទអូខេអញ្ចឹង I'm accustomed to being cheated I'm okay បាទអូនិយាយពីគេបោកឡើងដុសស្លែបងប្អូនបាទជាតិនេះខ្ញុំកាត់មកសម្រាប់តែគេបងចោលអូខេមកមួយទៀតគេប្រើពាក្យថាខ្មាស់ខ្លួនឯងដែលបានអូតើយើងខ្មាស់គេដែលបានធ្វើនេះធ្វើនោះអញ្ចឹងបងប្អូនបាទអូខេអូខេ sorry ឥឡូវយើងមើលពាក្យមួយគេហៅថា be ashamed of oneself នឹងหมายថា myself herself himself ទៅតាមប្រធានអញ្ចឹងទៅ for នឹងបូក verb ing for បូក verb ing អញ្ចឹងនៅតែប្រើ verb to be ដដែលអានេះអានថា ashamed ណាយើងមើលឲ្យច្បាស់ណាបងប្អូនឥឡូវយើងមើលឧទាហរណ៍បាទខ្ញុំខ្មាស់ខ្លួនឯងណាស់ដែលស្រែកដាក់នាងកាលកំពុងខឹងអត់ខ្មាស់ទេណាបងប្អូនតែដល់ពេលបន្ទាប់ពីលេងអីហើយគឺឥឡូវនេះមានអារម្មណ៍តែខ្មាស់ខ្លួនឯងមែនតើអញ្ចឹងដូចខ្ញុំជម្រាបបងប្អូនអញ្ចឹងថា verb to be នឹងវាផ្លាស់ប្ដូរទៅតាមប្រធានអញ្ចឹង I am so ashamed of myself នេះអា oneself នឹងវាដូរទៅតាមប្រធានដូច I អានេះ myself បើ she អានេះទៅជា herself អញ្ចឹងខ្មាស់ខ្លួនឯងអញ្ចឹងបងប្អូនបាទអញ្ចឹង I am so ashamed of myself for នេះបន្ទាប់ពីពាក្យ for បើសិនវាជាកិរិយាសព្ទយើងត្រូវថែម ing shout ទៅជា shouting shout at phrase របស់វាគឺ shout at នរណាម្នាក់ប្រែថាស្រែកដាក់គេកំហោគេណា shout at នរណាម្នាក់តែរួចចុះអាកន្លែងនេះមិនក៏ទៅជា shouting មកពីបន្ទាប់ពីពាក្យថា for នេះអញ្ចឹង verb ត្រូវថែម ing នេះគឺជាក្បួនរបស់វាអញ្ចឹង I am so ashamed of myself for shouting at her ណាខ្ញុំខ្មាស់ខ្លួនឯងណាដែលស្រែកដាក់នាងកាលហ្នឹងខ្ញុំខ្មាស់ខ្លួនឯងមែនទេឥឡូវបាទកាលយើងខឹងវាមិនទាន់អីទេអត់មានគិតអីទេមកប្រៅសិនទៅណាបាទមកមួយទៀតនាងខ្មាស់ខ្លួនឯងណាដែលជេរប្រមាថប្រសង់តាម Facebook ដូចមាននាងណាម្នាក់នោះកាលហ្នឹងរៀងយូរដែរហើយលោក comment ស្អីទេទៅប្រមាថលោកទៅយកស្បែកជើងរកគប់លោកដល់កត់ណាវាយប្រកេះលោកដល់កត់ណាប្រសិទ្ធសាក់លោកដល់កត់ជាការប្រមាថមួយដ៏ក៏ក្លឿនបាទជានារីណាបាទស្ត្រីម្នាក់ហ្នឹងជាការប្រមាថមែនតើបើទុកជាខឹងមិនក៏ដោយវាមិនដល់ថ្នាក់តាម Facebook ហើយចង់យកស្បែកជើងទៅវាយប្រកេះលោកនៅមុខវត្តណាបងប្អូនបាទវាហួសហេតុបាទវាក៏ក្លឿនពេកទេបងប្អូនដូចប្រទេសវាគ្មានច្បាប់មានទម្លាប់អីបងប្អូនបាទហេអស្ចារ្យហ្មងបាទ she was ashamed of herself នេះអញ្ចឹងប្រធាន she អញ្ចឹងវាជាអតីតកាលហ្នឹងនាងឥឡូវហ្នឹងនាងនឹងទៅស្អីហើយទេបត្តនាមិនដឹងទេឧទាហរណ៍ណាយើងនិយាយថាកាលហ្នឹងនាងគឺថាខ្មាស់ខ្លួនឯងណា she was ashamed of herself for បន្ទាប់ពី for មកទៅជា curse ហ្នឹងគឺជេរប្រមាថបតិចបដាសាណា cursing a monk on FB on Facebook so she was ashamed of herself for cursing a monk on Facebook អូខេបាទនាងខ្មាស់ខ្លួនឯង ashamed of herself for cursing ជេរប្រមាថប្រសង់តាម Facebook នាងខ្មាស់ខ្លួនឯងដែរបាទអញ្ចឹងអាទង្វើណាដែលយើងធ្វើឲ្យបង្ហាញតាម Facebook ដូចជាថាហែកគេគ្នាហែកហួរគ្នាអីមកឆ្អែតហើយវីដេអូរបស់យើងដែលជេរប្រមាថឬក៏ហែកហួរគ្នានឹងវាអត់បាត់ទៅណាទេវាជាប់នៅក្នុងហ្នឹងណាបងប្អូនហើយវិបរិសារីការសោកស្ដាយវាគង់តែមានទេបងប្អូនអាពាក្យអីដែលយើងជេរប្រមាថគ្នាហែកហួរគ្នាជាពិសេសមានប្តីប្រពន្ធណាបាទអញ្ចឹងអារូបវីដេអូនោះទុកដល់ចំណន់កូនយើងទៀត
côn dương khơi ta ó mà đai trong bốc nhóm mà còn này kia còn chê kia từng tao chẳng biết chị ở tập pol mua đi dân cụp trà nào phòng đài chẳng vốn về yeah. Ok chưa thả miên cho chẳng biết thả chưa thả miên người ta believe in something chẳng biết thả believe in something người ta chưa thả miên ấy mùi nè ok ưu tiên hóa ok ta nè chưa thả miên come out đây ta nè chưa có thả miên come out chẳng dân ai vậy thả do you believe in ghost chẳng những pra đủ đa nè bà do you believe in ghost ta nè chưa tế thả miền come out lừa lục này do you believe in ghost chưa thả miền come out vậy do you believe in ghost bà chưa ọt chẳng bữa sau này dân bà cá chiaប្រយោគបដិសេធខ្ញុំថាខ្ញុំមិនជឿទេថាមានcome out I don't believe in ghost អត់ជឿទេអត់ជឿតែមានទេបាទអូខេបាទមកពាក្យមួយទៀតគេប្រើពាក្យថាខ្ញុំជឿលើកម្មផលធ្វើអីបានហ្នឹងបាទអញ្ចឹងយើងអាចនិយាយថា I really believe in កម្មណាករមៈអានេះភាសាអង់គ្លេសបែបសំស្ក្រឹតណាបងប្អូនបាទតែបើសិនជាបែបបល័យមិនមែនសំស្ក្រឹតគេប្រើ double m c k a double m a r តែអានេះអក្សរ r នេះដោយសារគេហៅថាអក្សរបែបសំស្ក្រឹតគេថាក្រមៈណាបងប្អូនបាទអញ្ចឹងខ្ញុំជឿលើកម្មផល I really believe in កម្មណាខ្ញុំពិតជាជឿលើកម្មផលបងប្អូនបាទធ្វើអីបានហ្នឹងណាបងប្អូនបាទបើយើងមិនជឿនរកប្រែតអីទេក៏ជឿលើអាទង្វើដែលយើងធ្វើទៅវានឹងបានផលមកវិញយ៉ាងកំសុយណាក៏យើងគិតឃើញពេលណាក៏មានអារម្មណ៍សៅមងចិត្តចឹងណាបងប្អូនបាទអញ្ចឹងយើងព្យាយាមធ្វើអំពើណាដែលល្អទាំងអស់គ្នាទៅយ៉ាវាមិនតែខាតអីយើងវាមានតែចំណេញបងប្អូនអំពើល្អមានខាតទេបាទជឿជាក់លើនរណាម្នាក់អញ្ចឹងយើង believe in something យើងជឿថាមានអីមួយជឿលើអីមួយតែបើជឿជាក់ទៅលើនរណាម្នាក់ក៏យើងប្រើពាក្យថា to believe in somebody to believe in នរណាម្នាក់ជឿជាក់លើគេថាគេធ្វើបានគេល្អយើងអាចទុកចិត្តគេអញ្ចឹងណា believe in somebody ឧទាហរណ៍បងជឿជាក់លើអូនណាអូនសម្លាញ់បាទជឿជាក់ថាអូនអាចធ្វើបានឬក៏យើងផ្ញើសេចក្តីទុកចិត្តទៅលើមនុស្សជាទីស្រឡាញ់របស់យើងអញ្ចឹងបងជឿជាក់លើអូនណាអូនសម្លាញ់ណាអង់គ្លេសគេថា I believe in you baby I believe in you baby បាទទោះបីជានៅឆ្ងាយគ្នាមិនក៏ដោយគឺថានៅតែជឿជាក់លើអូនថាអូនមិនក្បត់បងអូនជាមនុស្សល្អអញ្ចឹងមកជឿជាក់ណាបងប្អូនបាទឧទាហរណ៍ថាយើងនៅឆ្ងាយគ្នាម្នាក់នៅនីសមុទ្រម្នាក់នៅខាងនេះអញ្ចឹងណាដូចកូនសិស្សខ្ញុំខ្លះអ្នកមានគ្រួសារទៅគាត់ទៅធ្វើការនៅកូរ៉េបាត់ទៅហើយគ្រួសារនៅស្រុកខ្មែរអញ្ចឹងប៉ុន្តែគាត់ជឿជាក់លើគ្នាគេ trust so I believe in you okay បាទឆ្ងាយពីគ្នាមិនដាច់ក្តីហារតីស្ទើរផុតដងហើមខ្ញុំមិនជឿនរណាទៅក្រៅពីខ្លួនឯងវាចឹងវិញបងប្អូនបាទវាទៅចឹងវិញអត់ជឿណាទាំងអស់គឺជឿលើខ្លួនឯងបាទឧទាហរណ៍ I don't believe in anybody but myself no I don't believe បាទសូម្បីតែខ្លួនឯងស្ទើរតែមិនជឿខ្លួនឯងផងខ្ញុំជឿណាគេទេអញ្ចឹងណាចឹងអាមិញហ្នឹង I believe in ណាម្នាក់ជឿជាក់លើគេអូខេតែអានេះអត់ជឿវិញក្រៅតែពីខ្លួនឯងគេថា I don't believe in anybody but myself ចឹងអា but កន្លែងនេះមិនមែនប្រែថាប៉ុន្តែទេប្រែថាក្រៅពីអូខេឧទាហរណ៍យើងនិយាយថា I don't love anybody but you បងមិនស្រឡាញ់ណាក្រៅតែពីអូនទេ I won't marry anyone but you ណាអូននឹងមិនរៀបការជាមួយនរណាទេក្រៅតែពីអូនណាបាទអូខេបាទអត់ទេអត់យកទេអត់យកប្រពន្ធទេក្រៅពីអូនចឹងនៅក្នុងកន្លែងនេះយើងមានពាក្យខ្លះដូចពាក្យថា culture ប្រែថាវប្បធម៌អានេះយើងអានថា shout អូខេ curse ប្រែថាជេរប្រមាថ monk ប្រសង់ណាខ្លះអញ្ចឹងបាទហើយមានពាក្យបន្តទៀតដូចជាពាក្យថា ghost ខ្មោចនិង កម្មប្រែថាកម្ម anybody ឬក៏នរណាម្នាក់អូខេនរណាម្នាក់បងប្អូនបាទអូខេOkay, so before we finish our class, let's go back to the starting point and we speak in English together. It's a little bit
quite long that I was absent from here. Yeah, I've been absent from here for around 1 week. So some of my students are waiting for me right now. Anyway, keep going everyone. I hope you enjoy this class, and let's go to the starting point. We speak in English together. Okay. Yeah. So accustomed to, and yeah. Here we go. So the first phrase for today is we are accustomed to something. We are familiar to it. We used to it. Okay, we are used to it. So like, are you accustomed to our cultures yet? So we ask somebody who newcomer or foreigners who come to our country, and we want to know if they are accustomed to our cultures. So we ask, are you accustomed to our culture yet? Right. And for this one, like, I'm not accustomed to gamma. I'm not accustomed to Khmer food yet. I'm not accustomed to it. It takes time. Okay, I will try my best to accustom myself to this and that, blah blah blah, and whatever you want to use or you want to talk. Okay, but this one is not in the book. But you can say I'm accustomed to being cheated because I've been cheated many times. So I'm accustomed to it. You know, I'm okay. Don't worry. I'm okay. I have experience. Okay. Okay. So I'm accustomed to being cheated. For example, when your mom scold you or use bad word to you in Cambodia, for some Khmer people, they still use bad word or curse their children. So she said, I'm accustomed to my mom. I'm accustomed to it. My mom cursed me almost every day, so I'm accustomed to it, you know. All right. And one more, we use the word be ashamed of oneself for doing something. When you were in bad mood, or when you were angry and you use your bad word or do something not good, so after that you feel regretted, so you are ashamed of it. For example, you say, I am so ashamed of myself for shouting at her. Yesterday I was so angry, so I shouted at her, but right now I feel so ashamed of myself for doing so. You know, I don't want to do it anymore. Okay, I promise I won't do it anymore. All right. And this one, she was ashamed of herself for cursing a monk on Facebook. Yeah, maybe last year or 2 years ago, I'm not sure, but yeah, I still remember her. She said she wanted to go to a monastery and use her her shoes to hit the monk. Yeah, so yeah, I was so shocked to see her speech or her video. Yeah. And one thing is that you believe that there is something. Okay, so like you can say, do you believe in ghost? I don't believe in ghost. All right, and whatever, I'm not sure. All right. And one more thing, that we believe that when we do something bad to the other people, bad result will come back. This is the law of nature. So I really believe in karma. You know, you are what you do. Okay, so before doing something, you have to be careful. Yeah. All right. And for this one is to believe in somebody. You trust somebody. You count on somebody that he or she can do it. So you can say, I believe in you. I believe in you. I trust you. All right, I believe in you. And one more is that, I feel so down. I don't want to trust anyone anymore. So I don't believe in anybody but myself. Okay, even myself, I cannot believe myself as well. Okay, so I don't believe in anybody but myself. All right. And this is a word, culture, shout, curse, monk, and ghost, gamma, and anybody.
So that's all for today. Thank you so much for your support. See you in the next video. Bye bye.